ីដកលេខ19ទំព័រ256សព្វពេសត្តាអាហារតិតិកាសត្វទាំងពួងតាំងនៅបានព្រោះអាហារអាយ៉ាងឯកោធម្មោអភិញ្ញេយោនេះជាធម៌មួយដែលគួរដឹងច្បាស់អត្ថកថាអាហារតិតិកាតិបច្ចយត្ថិតិកាតាំងនៅបានព្រោះអាហារដោយសេចក្តីថាតាំងនៅបានព្រោះបច្ច័យញាតបរិញ្ញាយៈអភិញ្ញេយោគួរដឹងច្បាស់អភិញ្ញេយៈដោយញាតបរិញ្ញាញាតបរិញ្ញាគឺដឹងនាមរូបព្រមដោយបច្ច័យយើងធ្វើល្អដើម្បីអប់រំចិត្តរបស់យើងឲ្យបានល្អចំណែកអ្នកដតីមើលមកយើងហើយគិតយ៉ាងដូចម្តេចគឺជាចិត្តរបស់អ្នកដតីនោះឯងអ្វីអ្វីក៏ប្រែប្រួលដែរនៅក្នុងលោកនេះទាំងកាយទាំងចិត្តចូលរស់នៅជាមួយនឹងខ្លួនឯងឲ្យបានល្អកាត់បន្ថយសេចក្តីសង្ឃឹមអំពីអ្វីអ្វីក្រៅអំពីបន់ខ្លួនឯងចូលអាហោសិកម្មដល់គ្នានឹងគ្នាកុំកបីចងកម្មពៀវេរានឹងគ្នាឡើយបដិបត្តិធម៌គឺភាវនីអរតនីប្រធัวព្រះធម្មរតនៈព្រះធម្មមរតករបស់ព្រះសម្មាសម្ពុទ្ធយកមកប្រទេសឋានទុកក្នុងខ្លួនដើម្បីរំលត់ទុកអ្វីដែលលំបាកคลายទៅជាងាយដោយសារការធ្វើរឿយៗការអប់រំចិត្តក៏មិនដតៃដែរបើអាងថាលំបាកហើយបោះបង់ព្យាយាមចោលតើមានសេចក្តីសម្រេចមកពីណាទៅធ្វើរឿងខ្វាយខ្វល់រវល់ច្រើនមានចិត្តសៅម៉ងឲ្យមកជាការរវល់តែចុះដោយសន្តោសក្នុងបច្ច័យ4និងដោយការប្រាថ្នាតិចក្នុងវត្ថុកាមខំប្រឹងស្វែងរកសុខដោយធ្វើការហត់នឿយទាំងយប់ទាំងថ្ងៃមកដល់ការទុកវិញងាយងាយគ្រាន់តែស្អប់គេណាម្នាក់ប៉ុណ្ណឹងក៏បង្កាត់ភ្លើងទោសៈដុតចិត្តខ្លួនឯងហើយស្រេចទឹះដៅដល់ខ្ពង់ខ្ពស់ដែលអ្នកអប់រំចិត្តគួរទៅឲ្យដល់គឺការដែលមានជីវិតឋិតនៅមិនការទុកផ្លូវចិត្តព្រោះបានកំណត់ដឹងបានយល់អំពីការពិតក្នុងជីវិតជីវិតស្ងប់ត្រជាក់ហើយមានប្រយោជន៍មុននឹងលាចាកលោកក៏បានជួយឲ្យអ្នកដតីមាននៅសេចក្តីសុខផងដែរយើងធ្វើបុណ្យត្រឹមតែដើម្បីចិត្តយើងបានសុខគឺល្មមគ្រប់គ្រាន់ហើយក្នុងជាតិមួយនេះនេះហៅថាធ្វើល្អឲ្យខ្លួនឯងមានចាកៈលះបង់នៅបាបក្នុងចិត្តមនុស្សយើងដែលច្រើនធ្វើសេចក្តីល្អដើម្បីដូរយកការគ្រប់គ្រងអំពីអ្នកដតីមិនបានធ្វើល្អដើម្បីបៃតងលេខ19ទំព័រ256សព្វពេសត្តាអាហារតិតិកាសត្វទាំងពួងតាំងនៅបានព្រោះអាហារអាយ៉ាងឯកោធម្មោអភិញ្ញេយោនេះជាធម៌មួយដែលគួរដឹងច្បាស់អត្ថកថាអាហារតិតិកាតិបច្ចយត្ថិតិកាតាំងនៅបានព្រោះអាហារដោយសេចក្តីថាតាំងនៅបានព្រោះបច្ច័យញាតបរិញ្ញាយៈអភិញ្ញេយោគួរដឹងច្បាស់អភិញ្ញេយៈដោយញាតបរិញ្ញាញាតបរិញ្ញាគឺដឹងនាមរូបព្រមដោយបច្ច័យយើងធ្វើល្អដើម្បីអប់រំចិត្តរបស់យើងឲ្យបានល្អចំណែកអ្នកដតី